2អន្តរជាតិ3អន្តរជាតិ4អន្តរជាតិ5ផែគឺចូលដែរបាទទី5 away ទី6 prime ទី7 road ទី8 team up ទី9 team nbt ទី10 team astro ទី11 team team supply ទី12 team warrior ទី13 team ជួយឆ្លងលេងបាញ់គេបាទចាំមើល team លេខ13 ismi លេខ14 team team ចម្រុះបាទលេខ29 team become បាទ team លេខ30 team ពូឡុងអេជុនពូកែវច្រឡំមកច្រឡំពូឡុងមកមកបងជាសួរបងទីសាប់កដោឲ្យនៅជុំហើយបងមិនសួរក៏ដឹងតែហើយកបោហោះពីតាជួយកបោហោះមិនបងយុនហោះស៊ីនមកជួយអេខ្ញុំហៅអញ្ចឹងយើងថាមកមកវិទ្យាប្រូទីស៊ីនឥឡូវមកផ្ទះចាត់ផ្ទះប្រូទីហ្វិកឡើយហោះជួយមិនហោះបាទឥឡូវធីបអាប់ជួយកាំងចាត់យងកាំងឲ្យពេញហ្នឹងមកបាទឥឡូវគាត់ចុះតើបាទជួយបាទ3ធីមចំណាគេជីសិតដំរីអូអាប្រៃវាផ្លោកជីសិតដំរីអត់លយមែនតើមកអត់យកអីបក់ទេបាទយកតិចបក់មកដំរីលយមែនអាហ្នឹងប្រមាណអាហ្នឹងតម្លៃប្រមាណអុយម៉ែមើលធ្វើម៉ាញ៉ាចុយអាមើលឆាប់ងល់ឈួតមើលទៅខាងទៅអ៊ីសាបែកមកលៀនបាទមើលអ៊ីសាបែកបាទពងជីឡានចូលមកអានេះក៏មើលធ្វើបបស៊ីគេដឹងតិចនេះគូបាទឥឡូវធីមអាប់មកបដាច់ទៅលើធីមវ៉ាងដឺវ៉ាងអីណាមក2នាក់បាត់ទេបងជាសិន full យប់ហ្នឹងមើលបាល់អត់ជួយឲ្យវាតាម Victor អត់ធួតជួយឲ្យគេមិនដឹងតាម Victor បកជួយវាំងដល់តា Victor ណាទេបងជាសិនយប់ហ្នឹងមើលបាល់មើលម៉ែអីតា Victor ណាអើបាទឥឡូវធីមអត់អាចឆាប់នោះឥឡូវគេជួយម៉ែគេបាក់ឥឡូវគេបាញ់ឌូអាលីសាមកគេដូចបាទ SC អត់ខ្លាច់អីណាវាគេដូចម៉ែឥឡូវប៉ះគេខាំគេដូចម៉ែឌីបាល់ណាគេប៉ះណាវាគេលើមួយកដមកឯងមកអាកកអាកមកអាកកអាឈុតកកជុត C90 ជុយកកអ៊ុយបាញ់ C90 បាទមកអូ C90 បាទយកអាណាប់ផ្ទះរួយបាទមកស្គាល់មកហ្វាគេបានដាច់ C90 បាទដូចមកហ្វាគេមកបាញ់ផ្ដាច់អាឡប់ជូកណានោះជ័យឈ្មោះទីតែឡប់ជូកនេះឈួតជ័យបាទមើលឈ្មោះគេដូចមកហើយឈ្មោះអញដែរអាឡប់ជូកនេះដាក់មកស្បពីស្បទៅបានដោះឈ្មោះ8ដាក់វិញមកស្បទៅកាប់មុខបាត់ហើយបាទហ្វាក់គេបាទអាចមួយអាចស្មានឯណាអីដល់ហើយអាយរ៉ុនមែនមកជួយជួយបានបាទធីមអាប់ប៉ះគ្នាដែរបាទអាប់ប៉ះគ្នាជួយធីមអាប់ប៉ះធីមរស់បាទអូជួយអាប់ជួយមកធីមអាប់ប៉ះធីមរស់បាញ់ធីមរស់ក៏ដូចមកអាប់មើលបាទដាក់កោបាទទៅគឺមកទៅអូទៅស៊ីអស់លីងណាបាទ6តិចបាទនៅចិត្តហ្នឹងនៅសល់លេខ28មួយនោះណាគេលេខ28នៅចិត្តហ្នឹងបាទប៉ាប៉ាប្លុតឌីទៅប្លុតប៊ីណានេះពងពួនបាទគាត់ពួនបានសម្លាញ់បាទគេរកគាត់ឃើញបាទឥឡូវមើលធីមអាស្ត្រូបាទអាស្ត្រូប៉ះគ្នាណុកពេញមកទៀតអាស្ត្រូមួយ NBT ឥឡូវលេខ1ប៉ះលេខ28ទៀតបាទអាស្ត្រូមួយ NBT លេខ9លេខ10បាទលេខ9ប៉ះលេខ10បាទbutterfly ឡងបាទឥឡូវ NBT នៅសំម្នាក់ឯងមកអីគេប៉ាប្លុតឌីណែអាមួយណែ
អស់លុយហើយចាំស្អែកចាំធ្វើ spot ថា bro អូខេ bro ដាប់បប bro David អូខេ bro thank you បាទធីមអវ៉េបាទបាទចាំស្អែកចាំខ្ញុំ like ទៀតធីមអវ៉េបបបាទបាទឥឡូវធីម Astro បាទបានប្រឡាច់លើធីម NBT បាទបាទអឺឥឡូវក៏បបនុកបាត់ទេដែរអឺបបផ្លាច់បាត់ហីបាទបាទបបដាច់មកធីមអវ៉េផ្លាច់បាត់ហីឥឡូវអត់តាន់ឥឡូវចនខេតចនខេតបាទចនចនវិខេតបាទឥឡូវឥឡូវអាបបគេផ្លាច់បាត់ឥឡូវបាយបងអូមែនទេបាទសងសងបាញ់មកស្នប់ដល់បាត់អូឡៃអាឡាតែវស៊ីគេទៀតណាតែវអូដេញណាពូអើយដាក់បត់វាយឡើងមើលអត់ដួយហើយMaxman បាទបាទហើយធីមអណៃខាមកណុកលុនណល់បាត់អីហើយប្រូមួយទៀតណាងាប់ប្រូតូឡាចុះណាប៉យប៉ែរហើយគ្នាគាត់នៅបៃឡិននេះកំពុងបាញ់គ្នាប្រូតូឡាចុះប៉យប៉ែបាទឡើងនេះសតចចនវិកណែបាទដែលអាប់ប្រៃវេផ្លោកនឹងអាប់បាត់ធ្វើហ្វ្លៃកំពុងស្វាមចំណាយអាប់ណាតែលនឹងហេកឃើកំពុងជីឡានដើរបាញ់តែគ្នាតែម្ដងបាទបាទឡាជេលីអាស្ត្រូបាននុកទៅលើអ៊ីស្មីស៊ីកណានបដាច់បាត់ហីបាទចំណាយឃីងថាមធីមអាប់បាញ់ជាមួយធីមរ៉ូដូចគ្នាបាទដាច់ធីមរ៉ូម្នាក់ហីបាទចនវិញកាបាញ់គ្នាប្រូឈប់មើលប្រៃលើចូលបាញ់ទៅប្រូដាច់គ្នាលើដូណាល់ដាច់លើចូលទៅប្រូតែផ្លេងលុយបាទខ្ជិលមើលបងផ្លោកណាស់មើលបងជាវិញមាន friend ខ្ញុំធ្វើ MC នៅហ្នឹងហ្នឹង friend ប្រុសឯងស្ងាត់បាត់ទេដឹងតែណាបាត់ទេបាទ friend ប្រុសឯងជាប់លុយប៉ាំងបាទបាត់តែជ័យនៅហ្នឹងណាប្រូនៅហ្នឹងអូប្រូមិនខ្ញុំលេងអាកាទាំងហ្វូនខ្ញុំ128ជ័យចន់វិកចន់វិកអត់ចូលបាញ់ឡើងលុនណល់ឡើងដាច់ជ័យទុកឲ្យគ្នាដាច់គោចាំមកបើខ្ញុំមិនសុខចិត្តងាប់អាដល់គ្នាងាប់ទេណាចន់វិកអើយអឺធីមអីអឺដកអូក្រាដកធីមគេមកម្នាក់ទៀតណ៎ណ៎ណ៎ចាប់ហើយណ៎ជីសោបាទចន់វិកតើយមែនណាគេគេជីឡានទៅលើមកជុំមកអូគេជីទៅលើទៀតហើយចុះមកបាទបាទ21បាទចាប់អូបាទឡូចន់វិកនុកមួយបាទល្អមែនតើស្នប់5រាប់បាទចន់វិកអូនុកទាំងអស់បាទចន់វិកប្រដាច់ទាំងអស់បាទឥឡូវប្រូដុល្លារមកជួយប្រូដុល្លារជួយគេដាច់ទៅអស់ប្រូដុល្លារប្រូដុល្លារកំភៃឲ្យជិតជួយបាទឥឡូវប្រូដុល្លារទៅជួយបាទតែមើលធីមណែនាំបាទប្រូដុល្លារគេល្អណាស់បាទប្រូដុល្លារបាទប្រូដុល្លារបាទច្បាស់មែនទេណា WO តែអត់ទាន់បានបានគ្រប់បាទគាត់ច្បាស់ទៅជួយគ្នាបាទឥឡូវទៅមើលលេខ12បាទធីមវ៉ារៀននៅចិត្តលេខ27អាឡាតប្រូ follow មីនៅដូចជានៅប្រូ notify នឹងមិនប្រូតា notify នឹងគឺ follow page auto បាទប្រូបាទអ្នកអរគ្នាអត់តន់ follow page បាទអាច comment notify ម្នាក់មួយបាទគឺ follow auto ដែរម្ដងបាទចង់ដាក់ supporter បងឯងដែរតែមិនដឹងធ្វើមិនបាទយើងដាក់អាហ្នឹងដូចយើងទិញតែមុននឹងរੂដែរប្រូគេទៅវាយើងដូចយើងមាន page មានអីចឹងយើងដាក់អស់តែ $1.99 នេះប្រូនឹងអាចធ្វើ supporter ខ្ញុំមួយខែពេញបងគេទៅដែរបងមកវាហ្នឹងអត់ទេបាទឥឡូវ team up បាញ់មួយ team Paul Gang បាទអូ team Paul Gang មកគឺ gang ក្របាទទៅបាទអាតែវឡើងទៅបាទបានក្រមកបាទ butterfly បាញ់បាទអូបាទ butterfly ជាមួយនឹងអូបាទតែវដែរបាទ
អូបាទតើបាទតើស៊ីខ្ទេចបាទអឺបាទតើ fly ទីទាំងអស់បាទ fly ទីទាំងអស់បាទ fly ទីទាំងអស់តើស៊ីខ្ទេចតើណូតឈ្មោះបាទ fly ទាំងអស់ពូហ្គេមបាទច្រឡំផហ្គេមបាទខ្ញុំអត់ចាំងទេសុំទោសបាទឥឡូវធីមនេះ10បាទធីមអាស្ត្រូអាស្ត្រូបាទជាមួយធីមវៀតណាមបាទធីមខ្លះជួយបាទបាទឥឡូវដាច់ធីមពូហ្គេមបាទធីមអាប់មួយបាទមិញបាទអរគុណអ្នកនរគ្នាសម្រាប់ការខមមិន notify ផងបាទ notify ថាគាត់ណាឥឡូវស្លាប់លេខ10ប៉ះលេខ16បាទមិនជឿតប្រូខ្ញុំអត់ចេះបង្កើត Pego ផងមកជាអូប្រូអត់ចេះបង្កើត Pego ប្រូអាចដាក់ជាលេខទូរស័ព្ទអីដូចជាលេខទូរស័ព្ទ Smart ទៅចូលក្នុង Payment ប្រូអីណាខ្ញុំបាក់ប្រាប់ដែរណាបើយើងមើល YouTube បន្តិចចេះបន្តោយបើចេះហើយដាក់ Supporter ទុន2ក៏បានដែរបងនេះបាទអរគុណច្រើនណា Supporter បាទ Supporter គឺកំពូលបាទគឺកំពូលអ្នកគ្រប់ត្រមើលធីមអាប់មកខ្ញុំតន់ដែរចាំបាត់គូតបាទចូលចាំបាត់គូតចាំបាត់គូត10ឆ្នាំទៀតមែនបាទឥឡូវធីម5អាធីម5ជីកាត់ធីមលេខ11ចំធីមសាប់លីបាទអេសាប់ឡាយអត់បាញ់បាទគាត់បាញ់ហើយបើតោះ play mobile ទីទៀតបាត់លេងប្រូ smart pay អូណូប្រូប្រូដាវីតគាត់ប្រាប់ថា smart pay អា smart pay អាចប្រើបានបាទឥឡូវធីមអាប់បាទប៉ះគ្នាបាទធីមអាប់ប៉ះជាមួយធីមអាស្ត្រូបាទជីឡានបាញ់គ្នាបាទឥឡូវធីមអាប់ពុំជីឡានដេញធីមអាស្ត្រូទេបាទ2ឡានទៅហើយបាទ3ឡានបាទមួយផ្លោកបាទឥឡូវធីមអាប់បាទជីចូលទៅបាទអាប់តើជីជាមួយ hacker បាទបាទឥឡូវធីមអាស្ត្រូចុះហើយបាទមានអ្នកនៅក្នុងឡានម្នាក់គឺម៉ាគីបាទឥឡូវម៉ាគីលោតចុះចូលផ្ទះបាទឃើញមកឥឡូវអាតើបាទ hacker លោតចុះដេញបាញ់បាទបាញ់ត្រូវពីរបីគ្រាប់បាទឥឡូវ knock បាទផ្លោកបាន knock ទៅលើម៉ាគីមួយបាទឥឡូវ Jensen បាន knock ទៅលើ butterfly វិញបាទមកយកបាទ butterfly butterfly នៅក្រោយផ្ទះបាទឥឡូវអាតើបាន knock ទៅលើ Sobat អ្នកទៀតបាទបាទបានបាទអូអាតើអាតើបាទតើល្អមែនទេមកឡើងទៅដល់បាញ់ knock ពីរនេះអីបាទជាមួយអាតើអាចបាញ់ស៊ីមួយធីមដែរបាទឥឡូវអាតើបណ្ដាចិនអីបាទបាទអញ្ចឹងធីម Astro នៅសល់តែមួយបាទបាទឡើងណាគេឡើងហ្នឹងបាទគឺដូចជា butterfly បាទមើល YouTube play ហ្នឹងមកអត់មាន pay go ធ្វើតាម smart pay ជាឈប់បោកគេទៅជួយបោកឯណាខ្ញុំប្រាប់ឲ្យគេចេះឲ្យគេចេះតិញណាបាទ bro ឲ្យ bro TJ មួយទៅ bro T នៅហាង bro នៅហាងផ្សារទំនើបបាទគេអត់ការទេមនុស្សច្រើនជេជេដាច់មួយបាទបាទឥឡូវធីម NK មិនដាច់បើធីម Seal បាទទៅហើយបាទជីប្រូបាទឥឡូវទៅមើលខាងធីមអាប់ទៀតបាទធីមអាប់បាទធីមអាស្ត្រូនៅសតអ្នកអូបាទ B7 បាទខាងធីម NH Cam B7 ចុះណា Cam B7 NH បាទជាមួយធីមវៀតណាមបាទធីមផ្លាស់បាទធីម NH Cam បាទជាមួយធីមផ្លាស់បាទវៀតណាមបាទអូបាទ7ឃើញបាទ7បាញ់បាទឥឡូវ7បាញ់ត្រូវគ្រាប់បោះកបាយចូលមួយបាទ sorry គូកបាយចូលបាទអូបាទឥឡូវ7បាញ់នុកទៅលើ G អីណា GX បាទឥឡូវប្រដាច់ឯងបាទ7កំពុងប្រដាច់បាទឥឡូវបាញ់ភ្លើងផ្លៃជួយគ្នាហើយបាទ E7 បានបាញ់វីតើនុកម្នាក់ទៀត Bang down ណា
បាទឥឡូវទៅមើល Isabel វិញនេះចោះមកពីក្រោយបាទពីញ៉ែបាទអូបាទឥឡូវ sorry អូ sorry ល្អមែនតើបាទអូបាទដាច់អស់បាត់ទៅហើយបាទបាទបាទដាច់ team flash ពី team manic cam បាត់ទៅហើយបាទ Isabel team ម្នាក់ដែរជាទីមានហើយ team មានមិនសោះទីធ្វើការឲ្យ bro បាទធ្វើការលក់នំប៉័ង bro បើកហាងលក់នំប៉័ងប្រពន្ធណាណៃបាទគឺនៅអាមេរិកកាំងបាទប្រហែលចង់ទិញក៏ទិញកើតហើយពួកគាត់លក់ណាមរេចឯងបាទចម្លើយធីមអាប់យកឡានធីមមកទៀតបាទចាប់ប៉ាសឡើយផៃប៉ាហើយឡើយដូចឃើញហ្នឹង STL បាទ TSL បាទតែអត់ឃើញចំធីមអាប់ជីបែកគ្នាចឹងមកមកបែកគ្នាឡើងឆ្ងាយមួយទៅនេះមួយទៅនោះចុះមកចឹងចុះជីបែកគ្នាបើហើយបានអកេនេះមួយទិញស្រាមួយទិញសាច់ខ្លែមបាទមួយទិញស្រាមួយទិញសាច់ខ្លែមមួយទៀតហៅម៉ួយបាទបាទមួយទៀតបោះមេបាទឥឡូវឃើញ27ហើយនេះផ្លោកឃើញហើយនេះផ្លោកឃើញហើយផ្លោកឃើញហើយបាទឥឡូវមើលគាត់ចុះបាញ់ហើយបាទចុះហើយបាទចុះហើយបាទ WO 2គ្រាប់អត់ឈឺទេបាទ2គ្រាប់បាទ3គ្រាប់បាត់ណុកបាត់ហើយបាទផ្លោកអស់មែនតើបាទ WO គាត់បាទ3គ្រាប់ណុកតែម្ដងបាទផ្លោកតែមួយបានមួយបាទគឺជួយស៊ីអូអាតាវចុះមកបាទចុះជួយស៊ីអីធីមចុះចាំសេបអូ butterfly ល្អមែនតើមកគេល្អណាស់បាទគេមកគេល្អណាស់បាទបាទ butterfly បានណុកទៅលើ thing demon ម្នាក់ទៀតឯងបាទឥឡូវ team up អូ up pass ជាមួយ seven 11បាទដាច់បាត់ឯងទីងមិញដូចជានៅម្នាក់ឯងបាទតែមើលខាងលេខ4ហ្នឹងធីមអណៃខាមកជិតប៉ះជួយធីមអ៊ីស្មីបាទជួយបាត់ទ្រាទៅណាស្អីអឺអត់ចង់យកមួយទៀតយកហើយម៉ែស៊ីបាទអូបាទ hacker ស៊ីបាទ hacker បានប្រដៅចលើធីម demon បាត់ហើយ demon បាត់បាទធីមអណៃខាមជិតប៉ះជាមួយធីមអ៊ីស្មីដូចគ្នាបាទគេថាមកទីធ្វើប្រុសខូច choiceអាមេរិកកាំងមិនថៃទេអីមែនទេប្រូនៅអាមេរិកប្រូខ្ញុំ slow ចេញក្រៅហើយបងជាអូហ្នឹងហើយប្រូមើលតាម live វិញអញ្ចឹងមកចឹងបងជាអត់ដឹងណាអូបាទឥឡូវអូបាទ B7 នោះ Victor បាទល្អមែនតើបាទ B7 គេល្អមែនបាទគេច្បាស់មែនបាទឥឡូវគប់ប្របាយចូលមួយបាទទីមីស្មីកំពុងលេង slow ដែរព្រោះតាមប៉ះ team 3 team គាត់បាញ់ replay ជួយគ្នាហើយបាទឥឡូវ Isabel គ្រុតឡើងទៅមុនគេបើកមុខទៅម្ដងបាទបាទឥឡូវបើកមួយអឺតកមួយអត់ឃើញមកឥឡូវឡើងទៅបាទឥឡូវប៉ះគ្នាបាទ3 4អ្នកប៉ះប៉ះគ្នាលើនោះចំហគ្នាឃើញមកឥឡូវ B7 ណុកលើបាទឥឡូវ B7 ណុកវិញបាទណុកអ៊ីស្មីបាទអឺប្រដាច់ Seven មកចុយបាញ់ប្រដាច់អមតែគាត់លេងប្រដាច់គាត់ណុកឲ្យតែគាត់ប្រដាច់ B7 បាត់ហើយបាទឥឡូវទៅមើលខាងលេខ1បាទធីមអាប់ជីមកឲ្យបាទធីមអាប់ជីមកជិតប៉ះអានអីខាមណាបាទតែមើលខាងលេខ22ហ្នឹងបាទ22ធីមសៀលបាទធីមសៀលប៉ះជាមួយធីមលេខ11បាទធីមអាយបាទធីមសៀលបាទធីមវៀតណាមប៉ះជាមួយធីមសាភ្លីបាទអឺកៀងគេជិះបុកបរោឲ្យកៀងក្រាបលើបាទហើយធីមសាភ្លីបាទដាច់បាត់ហើយបើវិស័យត្រូវអីនឹងបងបាទបើវិស័យបងប្អូនខ្ញុំបង្កើតបាទសោះបងទីណាមអីអត់ដឹងដែរប្រូដឹងតាហាងនំប៉័ងនៅអាមេរិកអត់បានសួរឈ្មោះបងជាញ៉ាំបាយនៅហើយប្រូអរគុណបាទអរគុណប្រូដាវីតបែនថែនរហូតជាដោនបាទបាទបែនថែននៅសោះតែម្នាក់ឯងបាទអត់មានឈាមបោកទៀតបាទ
ឡើយសែនជីចូលបាញ់មកគ្រប់នុកបាត់ហើយមកដាច់បាត់ហើយបាទឥឡូវទៅមើលធីមអាប់បាទធីមអាប់ប៉ះដូចជាចិត្តប៉ះ NHM ហ៎អូបាទធីមអាប់ប៉ះជាមួយអាប់ហីអាប់ប៉ះជាមួយធីម Hyper X ជាមួយនឹងធីមបងអាតែអាតែវ៉ាន់ប្រដាច់លើធីម Hyper X ហ្នឹងហើយបាទតែវ C3 នេះហ៎បាទជួយអាតែវឃើញវាគាំងជួយមកអាតែវ៉ាន់ធីមអាប់ហ្នឹងហើយបាទអូវ៉ាឡោមែនតើបាទតែវ C ខ្ទេចបាត់ទៅហើយបាទតែច្បាស់ណាស់ឥឡូវបាត់ Fly បាន5 Killបាទធីម5អាធីម5ជីចិត្តមកដល់ហ្នឹងដែរបាទធីម5មកសល់4នាក់ដែរសពណែនទីហ្គេមីង Hacker បាន4 kill em មាញ់ទៅអស់អញ្ចឹងបាទឥឡូវធីម5ជីចូលត្រឡប់ NHM ហ្មង Confirm ផងជាអូខេ bro David ចាំខ្ញុំបាត់ live ខ្ញុំកុំធ្វើការ confirm bro តោះបងជីម៉ូតូទៅយូរទៅហ្នឹង bro ជីម៉ូតូជីផាសអេបបានទេជីម៉ូតូជីសម័យឥឡូវគេលេងជីម៉ូតូ bro ជីផាសអេបតោះបាទឥឡូវធីម5អាចជីប៉ះជាមួយធីម NHM 5ដោបើកឆាកឡើងទៅបាទ private club កណ្ដាលចិត្តហ្នឹងបាទធីម up កណ្ដាលចិត្តហ្នឹងណា Astro ចិត្តប៉ះលេខនេះបាទឥឡូវ5មិនទេបាទឃើញទេបាទឃើញបាទ Islam កំពុងពូនយ៉ាងម៉ាញ់បាទឥឡូវឡើងទៅបាទឡើងទៅបាទអូបាទមិនទេបាទបាទឥឡូវ knock sorry បាទ Islam ក៏ knock Jason វិញណាបាទមិនទេSony មកយេបាទ Sony បាទអូ Sony knock off sorry បាទ Sony Prime ក៏ knock មកឥឡូវសោះ Prime សោះតែម្នាក់ឯងបាទ Sorry ស៊ីមធីមម៉ាត់បាទអូបាទ Sorry Very nice បាទ Sorry ស៊ីមធីមបាទ Sorry គេល្អមែនគេច្បាស់មែនបាទស៊ីមធីមតែម្ដងបាទឥឡូវជួយ Islam បានវិញបាទឥឡូវធីមអាប់មកធីមទៀតបាទបាទ Sorry ធ្វើស៊ីទៅលើធីមប្រាំបាទឥឡូវ Islam knock មកបាត់ខ្លាយបាទដាក់ OPG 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 បាទ OPG ឡើងមកចំតាមអត់ផ្លាប់តែម្ដងមកបាទលោក hacker ដាក់ knock ខ្ទេចអស់បាទគេល្អណាស់បាទបាទលេងសតស្នុកធីមនេះឯងបាទធីមអានឯងសតស្នុកភីបាទបាទឃើញអាតែវហ៎បាទឥឡូវតែនេះបាទមានតែបាត់ផ្លាយមកហើយបាទបាត់ផ្លាយត្រូវហើយផ្លាច់បាត់អូផ្លាច់ខោបាទខោបាត់ហើយអូអាតែវមកក្រោយបាទតែវមកក្រោយលើស្នុកភីដកសិនហ្នឹងបាទស្នុកភីដកឲ្យឆ្ងាយតិចបាទស្រួលបាញ់ W បាទដកបាទសុភីល្អមែនបាទរត់បានលឿនល្អគាត់មកបាទឡើយដោតែមិននេះទេមកជាឃើញមកជាទៅវត្តខ្ញុំជួយឲ្យអូបាទរត់ច្រឡំហីមែនខ្ញុំហីខ្ញុំនៅតែផ្ទះដែរហ្គេមហីព្រោះអត់ដាជីមិនទេហីខ្ញុំមានទឹកចិត្តឲ្យស្នាតែអត់ទឹកលុយបាទអត់អីទេប្រូបាទអរគុណប្រូដាវីតហាក់បាទសម្រាប់ទឹកចិត្តដ៏ល្អមួយនេះបាទ Thank you ប្រូHi guys, hope all is good. Thank you Chris Lok. Ba, thank you Chris Lok. Chơi mà. Thank you. Chơi mà hay khờ đư chơi. Có chi không bọn sao? Bắn chuối. Chơi bắn chuối hay bắn nóc vinh mèn. Đư chơi á, ai giờ chuối. Giờ ni bay. Chơi thơ mà sorry chơi.Chà tèo kẹp đư điệtđ ư chơi mà đạch ơi đạch bạt bà lại đạch sorry bà đấy bà sao nó phim nè mà phi à viên chật mà chứ phi viên viên người ta cắp bánh chỗ bánh cho ai tèm đó ta tóm như phê bánh bà anh đi hai cung cất đấy bàcắt cả lá nhuyễn nát cái này mà
គេរបស់តែ Hello ហើយ Hello bro ធីមធីញ៉យបាទធីមអូបាទធីមសៀលមកធីមសៀលអត់តើជីឡានចូលតែម្ដងបាទតើជីឡានចូលម្នាក់ឯងអត់តើបាយស្លុយបាទតើបាយស្លុយបាទអ្នកនរគ្នាតើបាយស្លុយអត់ទូឡានងប់លុយបាទតើបាយស្លុយបាទបាទឥឡូវតើបាយស្លុយឯងងប់ហើយងប់បាត់ហើយតើវាបាយស្លុយវាបាទឥឡូវងប់បាទធីមសៀលបាត់ហើយបាទបាទឥឡូវផ្លោជាមួយនឹងបាទផ្លោជាមួយ hacker បាទអូបាទធីមវ៉ារីក៏នៅហ្នឹងដែរបាទឥឡូវចូលបាញ់លឿនជួយបាទឥឡូវជួយតើបានហើយបាទអូបាទឥឡូវអូ hacker ក៏ចិត្តនុកដែរបាទអីមែនទេបាទផ្លោផ្លោបាទផ្លោផ្លោសុខចិត្តជួយតើបាទដើម្បីអត់ខ្លាចងប់ទេដើម្បីជួយប្អូនប្រុសបាទឥឡូវក៏ចិត្តងប់ខ្លួនឯងបាទឥឡូវដាក់ឈាមហើយបាទដាក់ឈាមហើយទាំងអស់គ្នាឯងបាទបាទ supply មកយេបាទគេបាញ់ទៅជុំជុំជុំធីមសៀលបាញ់ទៅចោបាទឥឡូវគេបដាច់បាត់ហើយបាទឥឡូវបដាច់តនេះបាទបាញ់ជួយអត់អឺបាញ់ជួយអត់បានទេបាទគឺបដាច់បាត់ហើយបាទឥឡូវធីមសៀលប៉ះជាមួយធីមអាប់ហើយបាទខ្ញុំស៊ីស្អាតមែនណាស់ទេបាទសែងឈឺថ្ងៃណាអ្នកហើយវិញទៅលើដកបាទធីមអានឯខាំនៅលើម្នាក់ដែរមកមកយេបាទធីមហាំក៏ដកសិនហ៎បាទវ៉ារៀនៅខាងនោះបាទវ៉ារៀដូចជាឃើញធីមហាំដែរវ៉ារៀនៅខាងនោះឃើញធីមហាំដែរនោះវ៉ារៀនៅគេនោះបាទឥឡូវធីមហាំឡើងលើភ្នំសិនហ៎ចុះណាគេបាញ់ទៅលើស្នប់បាទវ៉ារៀសូសេតបាញ់នុកទៅលើ hacker មួយបាទបាទឥឡូវតើចុះបាញ់សូសេតនុកវិញបាទឥឡូវតើដកភ្លើងលៃជួយ hacker ធ្វើបាញ់ខុសចុះបាត់ហើយបាទបាញ់ខុសបាទលឿនទាំងពីរតែម្ដងបាទអូបាទបាត់ខ្លោកនៅសតតែហើយនៅឆ្ងាយទៀតបាទបាទដាក់ភ្លើងខ្លីរត់ឡើងហីអូអស់គ្រាប់ទៀតបាទភ្លើងខ្លីគាត់អស់គ្រាប់ទៀតបាទជាមួយ hacker មានគ្រាប់ភ្លើងខ្លីយត់បាទអត់មានទៀតបាទសែតបាត់ហើយបាទអញ្ចឹងដាច់អស់បាត់ហើយជួយឲ្យកើតទេបាទអញ្ចឹងខ្លោកគាត់មានផ្លូវចូលស្រូននេះបាទជួយតែគាត់កើតទេបាទដាច់អស់ហើយបាទឥឡូវធីមសៀលគាត់ចាប់កន្លែងល្អមែនដែរបាទគ្នៅគៀនស្រូនបាទឥឡូវធីមអាស្ត្រូបាទនៅសល់2នាក់បាទកំពុងចូលសួរតាមដែរបាទបាទផ្លោះមានស្កូបគុន2បាទមានស្កូបគុននេះបាទបងជាគាត់អង្គទីគាត់អត់ទេបាទហាងបងម៉ាក់គាត់ខ្ញុំមិនដឹងឈ្មោះអីប្រូដឹងតែហាងគាត់លក់នំប៉័ងតែនំប៉័ងរាវនំប៉័ងប្រែនណាខ្ញុំអត់ស្ូវដឹងណាខ្ញុំព្រោះខ្ញុំមិនដែរទៅដែរឃើញតែគាត់ថតតិចអត់បានថតទាំងអស់ហ្នឹងតាមមានហ្គេមក្រោយទៀតរបស់ចាំមើលប្រហែលជាមានបើមានអ្នកលេងប្រហែលជាមានបាទឡើងនៅសល់តែ10នាក់បាទគឺនៅសល់5ធីមអូបាទផ្លោកបាញ់មក W អូបាទអានុកទៅលើ Jelly បាទឥឡូវបានបដាច់បាត់ហើយបាទធីមសៀលដើរមកហើយបាទធីមសៀលឡើងមកចូលមកផ្លោកបាទផ្លោកនេះឯងដាច់បាត់ហើយបាទធីមសៀល4នាក់បាទល្អមែនតើបាទធីមសៀលស្រស់គ្នាមែនតើបាទនៅធីមឯខ្លះបងនៅធីម Warrior បាទធីមសៀលជាមួយនឹងធីមបាទអានឯខែម្នាក់បាទធីមអាស្ត្រូ2នាក់បាទឥឡូវ Warrior អូបាទសៀលបាននុកទៅលើធីម Warrior អូបាទដាច់ធីម Warrior ហើយបាទជាងធីមសៀលបាទគាត់នៅសល់ច្រើនគេ4នាក់ក្រៅប៉ុណ្ណឹងនៅសល់1ទេបាទអាចបាញ់ប្រដាច់តែម្ដងបាទ100ឈ្នះច្រើនណាស់បាទធីមសៀលព្រោះគាត់នៅសល់4នាក់បាទចំណែកធីមអាស្ត្រូនៅសល់តែម្នាក់ឯងបាទធីមបាទឯខាងមកនៅម្នាក់ឯងបាទឥឡូវ Snoopy បានណុកទៅលើធីមសៀលម្នាក់ឯងបាទឥឡូវធីមសៀលជីឡានចូលមួយបាទឥឡូវ Snoopy មានឈាម14បាទបាទឡូបាទសែនជីបាទច្បាស់មែនតើលោតចូលមកបានបដាច់លើ Snoopy បាទនេះបាទចំណែកឥឡូវមកអូបាទសៀល4ទល់1បាទអញ្ចឹងបាទជីជីបាទនេះបាទឥឡូវសែនជីឃើញហើយបាទបាទឥឡូវអូលីលបាទនីឌីបានណុកទៅលើធីមនេះមួយបាទឥឡូវអូបុកដាច់បាត់ហើយបាទជីជីទៅលើធីមសៀលបាទធីមយូនណា
ាធីមវៀតណាមមួយបាទលេខ1បាទបាទណាមជាបាទកូនណាញ៉ាញ៉ា13 kill ស្វីតធីមប្រូចុយមកចុយទូតកោមកទេដល់ទូតកោមើលផ្លោកបាទផ្លោកដាច់បាទបាទដល់310 kill បាទបាទឥឡូវបាទធីមលេខ1បានទៅលើធីមសៀលមកមកប្រទេសវៀតណាមបាទ310 kill លេខ2បានទៅលើធីមអាស្ត្រូបាទ8 kill លេខ3បានលើធីម NX Cam គឺ12 kill បាទលេខ4បានលើធីម Varia 3 kill លេខ5បានទៅលើធីម Up បាទអូបាទធីម Up 24 kill បាទបាទធីម Up 24 kill បាទ Top MVP គឺបានលើអាតាវទៀតណា9 kill បាទជីជីបាទ